ពុទ្ធសាសនាពីយើងដើម្បីដង្ហែថាទៅកាន់វត្តវិជ័យរាងខែជើងខ្មៅទៅណាបាទហើយនេះក៏ពលមានប្រចាំស្អែកទៅណាបាទថ្ងៃ9ទេណាបាទថ្ងៃ9បានធ្វើព្រោះទៅខាងព្រៃក្រៅហ្នឹងទៅណាព្រោះស្នាយទៅទេណាបាទមិនមានI think so.